តែម៉ែខ្ញុំគាត់មិនសូវបានគេអត់ប្រាប់មកប្រាប់ខ្ញុំវិញចា សុំឯណាទេប្រហែលនោះនឹកអញទៅអើ អឺ អញអត់ទៅទៅទៅគេប្រាប់មែន គេប្រាប់ខ្ញុំតា គាត់បើ គាត់ប្រាប់ខ្ញុំ ទៅប្រាប់ប្រមាណទៅម្ដាយនោះអត់ប្រាប់ អត់ប្រាប់ម៉ែខ្ញុំផងណាប្រាប់តែខ្ញុំម្នាក់គត់ គេប្រាប់គេថាគេអញ្ជើញឲ្យត្រឹមត្រូវគេថាម៉េច គាត់អត់អញ្ជើញអីទេគាត់គ្រាន់តែប្រាប់គាត់ប្រាប់ ប្រាប់អូប្រាប់ទេប្រាប់ទៅស៊ីការហ្នឹងហ៎ អត់ទេគាត់ប្រាប់ថាចេះពេលការកូនអញអញប្រាប់ឲ្យហើយគឺថាចាប្រាប់ឲ្យហើយមកអញប្រាប់ឲ្យហើយការកូនអញអត់មានទៅរើកំប៉ុងញ៉ៃញ៉ៃណាគាត់ប្រាប់ចឹង អូ ចា អូសមានបើចឹងត្រូវហើយមានសមានទេ ថងចៃគាត់អត់ឲ្យខ្ញុំរើគាត់ឲ្យយធីរើហើយមកទៅពួកគាត់ស្និទ្ធស្នាលមួយយធី ចាសមានអីអាណាគេឲ្យរើសមាន បាយបាយខ្ញុំទៅទៀតហើយ អីក៏ឆ្ងល់តែឆ្ងល់អត់ប្រាប់ម្ដាយមកប្រាប់សមានគេប្រាប់អត់ឲ្យកំប៉ុង ណាគេបានពូត្រែសំណាងខ្ញុំដេកសពខ្ញុំមិនឃើញថាខ្ញុំមានប្តីពាក់អាវពណ៌លឿងដល់ពេលហើយពូត្រែពាក់អាវពណ៌លឿងសង្ខៃគូរបស់ខ្ញុំក៏មិនដឹងដែរ កាយបានពេកដែរ ខ្ញុំនិយាយលេងទេខ្ញុំនិយាយលេងទេណា បាទ ខ្ញុំទៅទៀតហើយ បាទ ខ្ញុំជួយតែធ្វើការងារម៉ាក់ខ្ញុំហ្នឹងអូយម៉ាក់ទៀតខ្ញុំអត់ត្រូវចូលចិត្តអីញ៉ៃញ៉ៃទេម៉ាក់ខ្ញុំថាបើកូនឯងបើថាចង់បានប្តីអីយកប្តីពាក់អាវពណ៌លឿងហ្នឹងសមមួយកូនឯងខ្ញុំនិយាយលេងទេបាយបាយ បាយបាយ អើយមមតែចប់ចាំអាដេញភ្ញៀវបងប្អូនមកពីចង្ងាយហា ហើយទៅណាមក ហើយទៅណាចយអីទៅញ៉ា អូហើយទៅធ្វើខ្លួនការគេអាងាចហ្នឹងណា អូចឹងហ៎ទៅមកបញ្ចប់ការគេនឹងដែរហ្នឹង អើចឹងងាចជុំគ្នាទៅដែរងាចទៅដែរ អាទៅតើព្រឹកអាចារ្យងាករំវងមួយគ្នា ចឹងែកយើងទៅទៅផាត់មក ប៉ណ្ណារំវងបានណាតើអត់មានមករំស្លូទេ អឺស្រួលទៅហើយស្មាន ចា ហើយស៊ីពាក្យទៅណា ទៅការគេហ្នឹង ហេ តែគេមិនឃើញគេប្រាប់មកហើយទៅហើយ ចា អប្រាប់ទៅទឹកកិនគេហាមថាមិនឲ្យទៅរើកំប៉ុងនោះអីទៅ អើគេហាមមកឲ្យទៅក្បែររោងគេនោះ ចុះគេប្រាប់ទៅអាស្រ័យលើចិត្តយើងតាបើយើងចង់ទៅមានអាណាមកចងដៃចងជើងយើងមនុស្សយើងអាស្រ័យលើចិត្តទេមិនមែនអាស្រ័យលើមាត់មនុស្សទេមាត់គេផ្សេងតែចិត្តគេផ្សេង អេ ហើយបាញ់យ៉ាងណាលេងស្មាន អេជឿជឿជឿ អាមិន ជឿ ទៅបានហើយទៅឯងដឹងអត់ហើយគេកយឯងដឹងអត់អាវវាពាក់ហ្នឹងឡើងរាប់ឆ្នាំពុនខ្មៅក៏អាហ្នឹងទៅការក៏អាហ្នឹងឲ្យវាដោះចេញវាដោះនេះហើយវាតការគេទៀតវាគិតថាម៉េចគេមកទៅហ្នឹងមកទៅធ្វើការងារទៀតមានស្មាន អត់ទេខ្ញុំទៅការគេ តែឈប់តែជឿជឿជឿណែខ្ញុំបាន ចា បាច់ទៅទេខិនគេប្រាប់ថាមិនឲ្យទៅលើកំប៉ុងអីខិនគេប្រាប់ថាមិនឲ្យទៅក្បែរតុកអី ចុះគេគ្រាន់តែប្រាប់ថាកុំឲ្យយើងទៅបើចិត្តយើងចង់ទៅយើងទៅមានណាថាយើង អេ